ជំរាបសួរបងប្អូនទាំងអស់គ្នាព្រមទាំងអ្នកគោរពស្រឡាញ់វត្ថុស័ក្តិសិទ្ធិក្នុងជំនឿខ្មែរបាទថ្ងៃនេះផងដែរលោកគ្រូសូមបង្ហាញជូននូវថ្មសំលៀងរបស់ខ្មែរយើងមួយក្របបងប្អូនណាហើយមានចំណុចពិសេសមួយគឺវាបរហូតថ្នោលបាទហើយបរហូតថ្នោលនោះបានន័យថ្មីបាទអញ្ចឹងបងប្អូនយើងអ្នកទេសនាថ្មីថ្មីជួយចុច Subscribe Channel លោកគ្រូមួយផងហើយបងប្អូនអ្នកទេសនាតាម Page ជួយចុច Like Page លោកគ្រូមួយផងបាទ Page លោកគ្រូឈ្មោះទូទាយនិងជាវត្ថុជំនឿស័ក្តិសិទ្ធិហើយ YouTube ឈ្មោះតាចាក់ទមុខ Telegram 0984964498បាទបងប្អូនអ្នកជ្រូកប្រេងមួយក្បាលណាវាមានទាំងខ្នាយប្រយុទ្ធហើយនិងថ្មសំលៀងនេះសម្រាប់ឲ្យសំលៀងដើម្បីឲ្យខ្នាយរបស់វាមុតបាទហើយថ្មសំលៀងយើងធម្មតាវាមិនសូវមានប្រហូតថ្នោទេបាទហើយពាក្យថាប្រហូតថ្នោបានន័យថាយើងចាក់ទឹកឬក៏ចាក់ប្រេងទៅគឺវាហូរជ្រាបនៅខាងបាតព្រោះវាបានន័យថាវាជាប្រភេទជ្រូកកាជ្រូកចាស់ដែលវាសំលៀងយូរឆ្នាំទៅណាបាទឥឡូវលោកគ្រូនិយាយបណ្ដាលោកគ្រូចាក់ប្រេងជូនបងប្អូនយើងមើលបណ្ដាបាទយើងចាក់ទឹកក៏បានចាក់ព្រេងក៏បានដែរបាទនេះលោកគ្រូចាក់ចូលទៅហើយអស់ហៀចង់ជាមួយលើទៀតវានឹងហូរជ្រាបមកពីខាងបាទនេះណាបាទនេះវានឹងហូរឲ្យវាជ្រាបទៅទីទីសិនបាទលោកគ្រូព្រៀងកាត់វាសាចាក់ច្រើនពេកបាទអញ្ចឹងបងប្អូនអ្នកថ្មីថ្មីជួយចុច like page លោកគ្រូផងណាដើម្បីទទួលបាននៅវីដេអូបាទថ្មីថ្មីជាការចែករំលែកផ្សេងផ្សេងទៀតបាទឲ្យវាជ្រាបទៅតាមតាណាស្នេហ៍បងប្អូនហើយសួរថាមានលក្ខណៈពិសេសមិនបងប្អូនបាទប្រហូតថ្នោលនេះបានន័យថាគេសម្គាល់ថាជាខ្នាយក្តីជាថ្មសំលៀកនេះគឺវាមានអាយុចាស់អាយុវាច្រើនបាទអញ្ចឹងអានេះគឺសម្រាប់ខាងការពារនេះគឺខ្លាំងណាស់បាទនេះបាននេះវាជ្រាបនេះជ្រាបមកនេះមិនតែហូរអីវូទេប៉ុន្តែមកសំសំពេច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 អញ្ចឹងណាបាទអញ្ចឹងមកទុកយូរនេះទៀតបងប្អូនយើងអាចមើលឃើញតែរសារលោកគ្រូដៃមិនចាហៀងបាទនេះវាហូរវិបាកនេះមកបាទនេះបងប្អូននេះឃើញនេះស្នាមច្អូវាមានហូរវួយទេតែវាជ្រាបនៅតាមអាស្នាមដែលវាសំលៀងបាទន័យថាធម្មតាថ្មសំលៀងគឺវាប្រហោងប្រហោងខ្លះតាន់ខ្លះតែនេះទៅពេលវាប្រហោងមកដល់នេះហើយអានេះវាសឹកខ្លាំងសឹកខ្លាំងនេះវាជ្រាបទៅតាមចន្លោះហ្នឹងហើយបាទតែគេចង់បានប្រភេទថ្មសំលៀងក្តីខ្នាយក្តីក៏ហៅប្រហោងថ្នោគឺគេចង់បានអញ្ចឹងហើយជាប្រភេទសាច់ក្រាស់បងប្អូនបាទសាច់ក្រាស់បងប្អូនមើលពណ៌ទៅឲ្យកោងមកច្រើនណាសម្រាប់បងប្អូននេះគោរពថែរក្សាមានថ្មសំលៀងមួយគូជាមួយនឹងខ្នាយមួយគឺពិសេសណាបងប្អូនណាយើងពាក់ខ្នាយគឺយើងគួរមានថ្មសំលៀងមួយដែរបាទប្រវែងបានប្រហែលជាគ្រូវ៉ាខ្នាតមួយមើលជូនណាបាទនេះបានប្រហែលជា6សង់ទីម៉ែត្រឬ6ហ៊ុនជាងបាទនេះជ្រាបមកច្រើនទៅច្រើនទៅណាទោះបីលោកគ្រូជូតចេញក៏ហូរនៅទៅហូរមកដែរបាទបងប្អូនយើងអាចពិនិត្យមើលបាននៅពេលដែលមើលវីដេអូនេះឡើងវិញបន្ថែមទៀតណាហ្នឹងហើយបងប្អូនអរគុណច្រើនកុំភ្លេចជួយចុច Subscribe Channel លោកគ្រូផងណាហើយលោកគ្រូមានទទួលជីវខ្នាយទទួលជីវថ្មសំលៀងទទួលឆ្លាក់ទទួលស្រោបមានចង្កូមខ្លាកញ្ចក់ខ្លាទទួលប្រសិទ្ធីនិងជាពិសេសមើលជោគជ័យតារិស័យបងប្អូនតាមទូរស័ព្ទដៃទាំងក្នុងប្រទេសនិងក្រៅប្រទេសនេះលោកគ្រូជូតចេញនេះលើមកវិញទៀតអរគុណបាទវាមិនតែហូបភ្លាមតែបើសិនជាយើងទុកចោលមកស្ទុះគឺជាជាមកទៀតរហូតទោះបីប្រេងខាងក្នុងអស់ក៏ដោយតែវាបើទៅហើយបាទនេះបងប្អូនឃើញនសៃទំនន់យកបិឈរចេះមកមកស្ទុះមកទៀតហ្នឹងហើយអរគុណច្រើនបងប្អូនជំរាបលាជួបគ្នានៅវីដេអូក្រោយទៀតណាវីដេអូលោកគ្រូមានច្រើនបងប្អូននេះកុំភ្លេចចុច Subscribe មកហើយអស់មកខាងក្រោមមកបានឃើញបន្តទៀតហ្នឹង